អូអូផ្លេចមើលយ៉ាចង់សោះអេមស្រែមរបស់គេបាទបាទនេះគឺជាការប្រកួតមួយដែលអ្នកទាំងអស់គ្នាកំពុងតែទន្ទឹងរង់ចាំយូរដូចគ្នាផងដែរស្វាគមន៍មកកានការប្រកួតរវាងក្រុម DJ Quantum ពោះជាមួយនឹង SeeYouSoon វូហូបាទ Send me on fire ហេបាទកណាដែល DJ Quantum ទៅការ Ben ជាមួយនឹង Jawhead យ៉ាក៏ដូចជា Link បាទបាទអញ្ចឹងក៏យើងឃើញថាជាមួយនឹងចនសុនអត់បើកឲ្យលេងទេរង់ចាំរបស់គ្នាបាទចាំចាំឯងអីដែលខ្ញុំចាំអត់មើលក៏ដូចជា viewer របស់យើងក៏ពោចាំអត់មើលថាតើនឹង band fan នេះដែរឬអត់ព្រោះឥឡូវនេះគឺបច្ចុប្បន្នការគាត់ត្រឹម band ធ្វើ matrix សិនទេណាព្រោះទូទៅមកសម្រាប់ DJ Quantum ប៉ះក្រុមណាបើមិនចនសុនមុនទេគឺ fan នេះមុនប៉ុន្តែពីហ្នឹងឲ្យមានទៅណាពី slot ទី1 slot ទី2គណៈដែលបច្ចុប្បន្នការ season តាំតា band ជាមួយចនសុនហើយ matrix ឯង slot ទី3យកអត់ទាន់ដឹងទេយ៉ាចុះបើសិនគេឲ្យមកចឹងអីចឹងគេចង់ fan នេះហ្នឹងបើគាត់ហ៊ាននិយាយថាបើកឲ្យលេងអញ្ចឹងគឺគាត់ចង់ភិចនៅ slot មួយណាក៏បានដូចគ្នាព្រោះគាត់និយាយខ្លួនឯងថាបើគេលេងត្រូវយ៉ាអញ្ចឹងចង់ភិចនៅ slot ទី4ក៏បានទី5ក៏បានដែរអត់ទេត្រូវបាក់ចិត្តហងបាទអញ្ចឹងអាចនឹងយក hero អីល្មមមុនក៏យកតន់ដល់គ្នាខណៈតែបច្ចុប្បន្នកាលគឺយើងនៅសល់ជាមួយនឹង2 slot ban ទៀតជាមួយ DG Quantum នឹងធ្វើការ ban ទៅលើ hero អ្វីដែរយ៉ាកាច់ដៃកាច់ជើងដាក់កាសមួយស្ដាប់បាត់មុខអ្នកហីហតខ្ញុំទាញថាជាមួយនឹង slot ទី3របស់ SeeYouSoon គាត់នឹងបែរជាមួយនឹងប៉ាគីតូអាចអាចដែរយេយេអាចនឹងប៉ាគីតូដែរប៉ាគីតូក៏លូមកដែរឥឡូវអើយសុំអត់ទាញបាទខ្ញុំថាទាញតែឥឡូវអត់វិញអើយអីខ្ញុំចាប់អារម្មណ៍ចំពោះ DJ Quantum ជាទូទៅគឺគាត់តែតែបែរជាមួយនឹងមធៀលដា first pick ប៉ុន្តែលើកនេះគាត់បែរជាមួយនឹង third pick វិញម្ដងតែវាទូធម្មតាយ៉ាព្រោះដោយសារតែ draft first pick ហ្នឹងគឺជា draft មួយដែលអាចនិយាយបានថាខាង second pick ហ្នឹងគឺរៀងធំជាងព្រោះដោយសារតែខាង second pick ហ្នឹងគឺជាការ pick counter យ៉ាការ pick counter ទៅលើអ្នកដែល first pick អូយ៉ាបើក fan នេះឲ្យលេងមែនពីខាង SeeYouSoon បើក fan នេះ Pakito Lunoch ជាមួយថា slot ទី1ខ្ញុំជឿជាក់ថា Pakito ច្រើនហើយមើលទៅអាចដែរអាចនឹង Pakito ដែរយ៉ាអេតែយើងយកអត់តអត់ដែរជួជូនកាលគេអាចនឹងយកលូណុកមុនដែរខាង DG Quantum ព្រោះថាណាចាប៉ុន្តែអីអីអីប៉ាគីតូហ្វីលីកក៏មិនណយណាយ៉ាយ៉ាព្រោះអីដោយសារតែប៉ាគីតូរបស់ហ្វីលីកហ្នឹងគឺល្អយ៉ាបាទអញ្ចឹងយ៉ាគាត់គាត់បានលេងហេរ៉ូគាត់ក៏កំពុងសប្បាយចិត្តខ្លាំងមែនអរគុណស៊ីស៊ុនតែបើប៉ាគីតូលេងអាយ៉ាឲ្យមេដៃទៀតយ៉ាព្រោះអីដោយសារអីដោយសារយើងគិតថាយ៉ាសម្រាប់ណាចាមួយគឺមិនគាត់លេងបានច្រើនណាប៉ុន្តែបើសិនបើប៉ាគីតូទៅឲ្យស៊ីស៊ុនលេងហ្វីលីកគឺម៉ាត់ព្រោះអីយើងដឹងជាមួយនឹងហេរ៉ូប៉ាគីតូយើងទួស្គាល់ថាមានហេរ៉ូ counter ប៉ុន្តែពិបាក counter ហ្មងក្លោស៊ីបាយម្ដងមកកប៉ុងកន្លះទី10អីអាយ៉ាយើងរងចាំមើលជាមួយនឹង double pick របស់ SeeYouSoon បាទគណៈដែលពេលនេះដែរបាទជាមួយនឹងខតឆាយកំពុងតែប្រាប់ថាពេលវេនេះគឺស្វាអត់អ្នកទេចឹងអូអូជាមួយនឹងលូណូចក៏ដូចជា Xbox ជាមួយនឹងការ pick double pick មកវិញដូចគ្នាផងដែរបាទជាមួយនឹងមេធំជីងកាកំពុងតែធ្វើការអង្គុយនៅលើរាជបាឡាំងស្ទីកំពុងតែពិភាក្សាជាមួយនឹងបួយៗថាអេយូបួយ what are you gonna do និយាយលេងទេយ៉ាចាំមើលគាត់ធ្វើការភិចឯគេដែរព្រោះដោយសារតែបន្ទាប់ពីគាត់ធ្វើការភិចជាមួយនឹង10ភិចរបស់គាត់ហើយគឺគាត់នឹងទៅ slot ទី3ពីខាង season ហើយបន្ទាប់មក season នឹង first pick វិញម្ដងអញ្ចឹងយ៉ារៀងគិតច្រើនដែរសម្រាប់10ភិចនេះចាំមើលថាគាត់នឹង double pick នេះគឺជា hero អីអាចនឹង surprise ជាមួយនឹង Diggy សម្រាប់ជីងកាំងឬក៏យក Brody សម្រាប់ឲ្យសាក្រាមកលេងឲ្យហើយឬក៏ Ben Data hero សោះច្រើនអូអូអូ SMA អូចឹងយើងឃើញណា SMA ហ្នឹងគឺសាក្រាអ្នកលេងណា SMA អូយអេតែខ្ញុំចាប់អារម្មណ៍គឺគាត់យក Roger ចាំមានថាហ្គេមនេះគឺអត់លេង Fennec អូអត់លេង Fennec យ៉ាអត់លេង Fennec ទេបើកឲ្យលេងអត់ជ័យលេងអត់លេងបើកឲ្យលេងប៉ុន្តែអត់ចង់លេងអីគេបើកតារខ្ញុំលេងឲ្យមើលងាយខ្ញុំអត់លេងអត់លេងនិយាយតែខ្ញុំមិនចង់លេងមិនដែរខឹងអត់ចាំបើកគេលេងអត់លេងអីគេបើកលេងអត់លេងហ្មងបាទក៏ដូចជាភីកទី3ពីខាង SeeYouSoon កណាតបកស៊ីកំពុងធ្វើការធ្វើការក្លុកមួយសិនដើម្បីជួយការតេះដៃបាទព្រោះឧស្សាហ៍តែឥឡូវនេះអត់នៅក្នុងបន្ទប់ចឹងជួយការតេះដៃលេងលេងសិនជាមួយនឹងសាច់ដុំដៃផងដែរហើយយ៉ាដកកាមមួយចេញសិនពីខាង Ember ក៏ដូចជាយកដៃខ្ទប់ជាមួយនឹងធ្យាក់ដើម្បីឱកាសធ្វើការបុកជាមួយនឹងបាសពឹបEmber Elita hey oh yeah ស្វាមងដែរជាមួយនឹង Boxy មែន Ember X បាទបាទបាទយ៉ាងម៉េចគេចេះឡើយបងមកចេះតាមឆានក្នុងក្រុមចេះតាម live បន្ថែមចេះតាម live បន្ថែមឡាអូខេក៏ដូចជាយ៉ា Boxy គឺគាត់ធ្វើការលេងហើយជាមួយនឹងគូ Fra របស់គាត់បាទបាទប
បាចាយហ៎បាចាញ៉ាំសាគូហ៎អូយ៉ាបាកណាតែពេលនេះដែរពីខាង See You Soon នៅធ្វើការបែទៅលើ Hero អ្វីដែរយ៉ាតែយើងអីដែរអ្នកកំពុងទស្សនាគាត់ចាំមើលថាហ្គេមហ្នឹងថាយើងចាំមើលថាមែននេះមានការលេងអត់ប៉ុន្តែយ៉ាគឺអត់យកមកលេងទេយ៉ាអត់លេងហ្មងបើឲ្យលេងមែនអត់ខ្ចីលេងបើសិនអត់បើឲ្យខ្ញុំលេងញោបើសិនជាបើឲ្យលេងធម្មតាអត់អត់ប្រាប់ទុកមុនលេងលេងតែប្រាប់ទុកមុនអត់លេងលេងណាប្រាប់ឲ្យយកអីអត់យកទេហាកាន់តែប្រាប់កាន់តែអត់យកបាទគឺជាការបែនឌីគីអញ្ចឹងបែបែនឌីគីបែនខោតាដូចជាហ្មងដែរបែបែនហ្នឹងបែបាត់ដៃរុនណាតែមួយអូហ្វឡេនទាំងសងខាងហ្នឹងតែយើងឃើញថាមានអរុនហើយជាមួយនឹងអូហ្វលីកហ្នឹងពីអ្នកណាសើលេខបេណេតល្អដូចគ្នាយ៉ារឹងដូចគ្នា Yes តែភាគច្រើនអូហ្វលីកគាត់ perform ជាមួយនឹង experience land បានល្អជាងយ៉ាជាមួយនឹងហ្វលីកបាទបាទអញ្ចឹងរៀងរឹងដែរគាត់ថាតូចរឹងតែតូចយល់ទេព្រោះហ្វលីកម៉ាប់អញ្ចឹងរឹងដែរតែតូចចេះឃើញថប់ឃើញហ្មងយ៉ាក៏ដូចជា slot ទី5ពីខាង See You Soon តូចតូចមិនបើអេមបើអីប្រាប់ថាបាយមកពោះក្លាស៊ីឯងចាស៊ីទៅចំទៅសាច់ហ្នឹងដែរមានអូសាយក្លបយ៉ាធ្វើការបែនតែម្ដងពីខាង See You Soon ព្រោះនៅសារណា Quantum ក៏អត់តមាន support ទេយ៉ាបាទណាមួយអឺ game មួយនេះ Lunot ក៏ See You Soon យកបាត់ដូចគ្នាបាទអញ្ចឹងយើងអត់ដឹងទេថា game នេះប៉ុន្តែអីដែលយើងអាចឆាងអើយ៉ាព្រោះនៅសារសឆាងអើណាចាស់ថប់របស់ឆាងអើហ្នឹងហើយបាទអត់តដឹងដូចគ្នាអាចដែរអាចនឹងអើប្រឡែងឆាងអើឲ្យប៉ុន្តែអាចនឹងមាន hero អីដើម្បីធ្វើការ counter ទៅលើឆាងអើអត់ដឹងដូចគ្នាយ៉ាក៏ដូចជា hero ដែល counter ឆាងអើអី SME អីយកបាត់ហើយនេះយកបាត់ហើយ hero ដែល counter ខ្លាំង SME ហ្នឹងគឺយកបាត់ហើយ roger run roger coming ក៏យកបាត់ដូចគ្នាយកបាត់ដូចគ្នាយ៉ាប៉ុន្តែឯងយើងចាប់អារម្មណ៍គឺយកតាត់ឃើញឯងជាមួយនឹង hyper អូបែរឆាងអើខ្លួនឯងយកមកបាទអឺយ៉ាអាចនឹងគិតថាអារុនលេងនៅក្នុង goal lane អីយ៉ាងណាយ៉ា goal lane បាទវ៉ាវសប្រៃមែនតើជាមួយនឹងការបែនឆាងអើកុំឲ្យថាងអីពួកខ្ញុំមិនចេះហេរ៉ូលេងតែប៉ុណ្ណឹងយ៉ាមិនចង់បោកឆាងអើលេងអី global ក៏ខ្ញុំលេងអត់ចង់លេងតែខំអត់ចោះស្វ័យតើថាពួកគាត់ team qualifier មែនមែន direct invite ក៏ពួកគាត់ឡើងមកដល់បន្ទុកកំពូលតារាងដែរណាយ៉ាហាឡៃព្រោះអីបើសិនជាយើងកាត់មើលហាឡៃក៏ជាហេរ៉ូមួយ counter ទៅលើឆាងអើដែរអញ្ចឹងយ៉ាការ pick ហាឡៃហ្នឹងគឺដូចជា quantum មានអារម្មណ៍គាត់រៀងគាត់ត្រូវដែរអេនឆ្លាមកបងអើយអូយនឹងកាអូយ៉ាជួយនឹងកាករ៉ាដូចគ្នាមកណែយ៉ានេះមិនជាតារាដដែលដែរទេយើងឃើញ DC Quantum គឺគាត់ធ្លាប់លេងជាមួយនឹងតារាអត់តែងដែរយក support ពី Down Mid កាយភាសាបណ្ដាមុនដូចគ្នាពីខាង Quantum ខ្ញុំមានអារម្មណ៍ថា Quantum មិនមានអារម្មណ៍ថាគេកំពុងចូលតារាងកាក់380កាក់យើងអីគេគាត់មិនសោចទេអត់បួយចូលមកអញហើយបាទក៏ដូចជា last pick ចុងក្រោយជាមួយនឹង Core Hero ឬមួយក៏អីក៏យកអត់តាន់ដឹងដូចនេះខោអារ៉ូគឺច្រើនឯងពីខាង SeeYouSoon បាទកណាតែពេលនេះដែរគាត់ឆាយកំពុងធ្វើការកែនេះលើកដៃមួយសិន Last pick ចុងក្រោយពី SeeYouSoon គឺ Balmon Oh my god Yeah highlight 2 bro Yeah highlight 2 bro សម្រាប់ Ronaldo Golden បាទជាមួយនឹងឯច្បោករបស់គាត់យ៉ាលើកទូរស័ព្ទម្នាក់មួយម្នាក់មួយលើកអីដែរនេះនេះមើលជួយជាមួយខ្ញុំបាទម៉ាប់ជូបាយមកកំប៉ុងក្លាស់ C-10 ទៅ10